ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ MSR Studio ដែលជាឆានែលថ្មីរបស់អេមីនថ្ងៃនេះផងដែរអេមីននឹងលើកយករឿងមួយដែលមានចំណងជើងថា Ghost Graduation ដែលយើងប្រែជាភាសាខ្មែរថាខ្មោចបញ្ចប់ការសិក្សាមកសប្បាយជូនអ្នកទាំងអស់គ្នាស្ដាប់ សាររឿងនេះផងដែរគឺចង់និយាយអំពីគ្រូបង្រៀនម្នាក់ដែលគាត់មានសមត្ថភាពពិសេសគឺគាត់អាចមើលឃើញមនុស្សដែលស្លាប់ទៅហើយបាន តោះកុំតបាយច្រើនចង់ដឹងថារឿងនេះមានអត្ថន័យនិងខ្លឹមសារយ៉ាងណានោះសូមចូលរួមតាមដានទស្សនាជាមួយអ្នកមានទាំងអស់គ្នាសាច់រឿងរបស់យើងគឺផ្ដើមឡើងលើតួអង្គក្មេងប្រុសម្នាក់ដែលមានឈ្មោះថាមុនដេស្តូដែលគាត់កំពុងតែឈរនៅកន្លែងរំរែកមួយកន្លែងភ្លាមៗនោះស្រាប់តែមានក្មេងស្រីម្នាក់បានបក់ដៃហៅគាត់ឲ្យមករំជាមួយមុនដេស្តូក៏ទៅរំជាមួយនាង ក្នុងពេលកំពុងរំមនុស្សគ្រប់គ្នាស្រាប់តែសម្លឹងមកមើលម៉ាដេស្តូទាំងងឿងឆ្ងល់ហើយអត់មានគាត់ឆ្ងល់ដែរថាគាត់តែគ្នារំធម្មតាសោះមិនមើលមកគ្នាមួយតែគ្នាធ្វើអីខុសច្បាប់អញ្ចឹងស្រាប់តែងាកមកមើលម៉ាដេស្តូវិញមកព្រះគឺមិនមានអ្នកណារំជាមួយគាត់នោះទេគឺគាត់រំតែម្នាក់ឯងតែប៉ុណ្ណោះចាប់តាំងពីពេលនោះមកនឹងម៉ាដេស្តូក៏ដឹងថាខ្លួនឯងមានសមត្ថភាពពិសេសគឺគាត់អាចមើលឃើញមនុស្សដែលស្លាប់ទៅហើ
ងបានទៅពេទ្យនិងលេបថ្នាំជាញឹកញាប់ទៀតផងបន្ទាប់មកសាច់រឿងរបស់យើងក៏កាត់មកដល់ពេលដែលលោកម៉ាដេស្តូធំឡើងគាត់គឺជាគ្រូបង្រៀនម្នាក់នៅក្នុងមហាវិទ្យាល័យមួយហើយនេះគឺជាមហាវិទ្យាល័យទី17ហើយសម្រាប់គាត់ហើយកំសួរអដ្ឋមានថាហេតុអ្វីបានជាគាត់ដូរសាលាច្រើនយ៉ាងនេះគឺដោយសារតែសមត្ថភាពពិសេសអូច្រឡំគឺសមត្ថភាពចង្រៃរបស់គាត់នឹងហើយនិយាយពិសេសរបស់គាត់វិញគឺមិនមាននរណាគ្រប់គាត់ទាល់តែសោះដោយពួកគេគិតថាគាត់នឹងគឺជាមនុស្សឆ្កួតហើយថែមទាំងបានយកប៉ុងលុបនឹងគប់ត្រូវមាត់របស់គាត់ទៀតផងដោយទ្រាំមិនបានលោកម៉ាដេស្តូក៏សម្រេចចិត្តបដូរសាលាជាលើកទី18តែម្ដងនៅពេលដែលគាត់ធ្វើដំណើរត្រឡប់មកផ្ទះវិញគាត់បានឃើញបរិមម្នាក់កំពុងតែឆ្លងផ្លូវដោយមិនបានមើលឡានលោកម៉ាដេស្តូបានខំស្រែកប្រាប់បរិមនោះយ៉ាងខ្លាំងតែមិនទាន់នោះទេហើយឡានក៏បានបុកបរិមម្នាក់នោះទៅតែបរិមម្នាក់នោះមិនមានការខូចខាតរូបរាងកាយអ្វីនោះទេព្រោះគាត់មិនមែនជាមនុស្សឡើយគាត់គឺជាខ្មោចម៉ាដេស្តូក៏បង្ហាញការហោះចិត្តនឹងខ្លួនឯងជាខ្លាំងហើយនិយាយខ្សឹបខ្សឹបថាសាមចុយម៉ាយរូបភាពរបស់យើងក៏ចាប់បញ្ចាំងមកដល់ទស្សនវិជ្ជានៅក្នុងសាលារៀនមួយដែលមានឈ្មោះថាមុនហ្វតេបើឆាកមកលោកនាយករបស់យើងនឹងគឺត្រូវខ្មោចលងមុនគេតែម្ដងដោយគាត់ចូលទៅគប់ពីឯកសារនៅក្នុងបណ្ណាល័យក្នុងកំឡុងពេលទៅគប់ពីនឹងមានខ្មោចមួយក្រុមបានចូលមកលងគាត់និងបានធ្វើបាបគាត់ជាខ្លាំងហើយចុងក្រោយពួកគេបានបោះគាត់ចេញពីបណ្ណាល័យហើយធ្លាក់ទៅលើដីនឹងយ៉ាងសង្ហារឿងនេះក៏បានលឺទៅដល់ត្រចៀកលោកស្រីប្រធានមន្ទីរដែលគាត់គឺជាអ្នកគ្រប់គ្រងសាលារៀនទាំងអស់នៅក្នុងទីក្រុងនេះហើយគាត់ក៏បានហៅអ្នកនាងទីណានឹងមកប្រជុំបន្ទាន់អែនមានបញ្ជាក់បន្តិចសាលារៀននេះគឺជារបស់ឪពុកអ្នកនាងទីណាហើយក្រោយមកគាត់ក៏ស្លាប់ទៅបន្ទាប់មកអ្នកនាងទីណាក៏ទទួលមើលការខុសត្រូវសាលារៀននេះជំនួសឪពុករបស់នាងងាកមកមើលសាច់រឿងយើងវិញលោកស្រីប្រធានមន្ទីរនឹងគឺបានប្រាប់អ្នកនាងទីណាទៅធ្វើអ្វីមួយជាបន្ទាន់ដើម្បីដោះស្រាយភាពមិនប្រក្រតីចេញពីសាលានេះឲ្យបានឆាប់រហ័សបំផុតបើមិនអញ្ចឹងទេលោកស្រីនឹងបិទសាលារៀននេះចោលហើយនិយាយគ្នាចប់រឿងដែរលោកស្រីទីណាត្រូវធ្វើមុនគេនោះគឺគាត់ត្រូវតែរកគ្រូម្នាក់ជាបន្ទាន់ដោយសារតែគ្រូនៅក្នុងសាលារៀននេះនឹងគឺបានដាក់ពាក្យឈប់ស្ទើរតែទាំងអស់ទៅហើយដោយសារតែបញ្ហាភាពមិនប្រក្រតីនៅក្នុងសាលារៀននឹងឯងហើយលោកម៉ាដេស្តូដែលជាតួអង្គឯករបស់យើងនឹងក៏បានមកដាក់ពាក្យនៅសាលារៀននេះអ្នកនាងទីណាបានមើល CV របស់លោកម៉ាដេស្តូហើយនាងមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះគាត់ធ្លាប់ដូរសាលាអស់ជាច្រើនតែដោយសារតែខ្វះខាតគ្រូផងអ្នកនាងទីណាក៏សម្រេចយកលោកម៉ាដេស្តូឲ្យមកបង្រៀនក្នុងថ្ងៃបង្រៀនដំបូងដែលគាត់រកបន្ទុកមិនឃើញគាត់ក៏បានទៅសួរក្មេងស្រីម្នាក់ដែលចូលគៀននោះតែក្មេងស្រីម្នាក់នោះមិនបាននិយាយអ្វីទាល់តែសោះហើយនាងក៏ដើរចេញទៅទាំងភាពភ័យខ្លាចបន្ទាប់មកលោកម៉ាដេស្តូក៏បានទៅសួរក្មេងប្រុសមួយក្រុមទៀតតែពួកគេបានធ្វើស៊ីលោកម៉ាដេស្តូដែលឲ្យលោកម៉ាដេស្តូនឹងទៅបណ្ណាល័យឲ្យត្រូវខ្មោចលងនោះនៅពេលដែលលោកម៉ាដេស្តូទៅដល់បណ្ណាល័យវងវាក់អឺពេលគាត់បើកទ្វារមកគឺឃើញសិស្សតែ 4-5 នាក់តែប៉ុណ្ណោះដែលនៅក្នុងនោះតែពួកគេមិនមែនជាមនុស្សនោះទេពួកគេគឺជាខ្មោចដែលបានស្លាប់ទៅកាលពីឆ្នាំមុនដោយសារតែភ្លើងឆេះបណ្ណាល័យនៅក្នុងពិធីជប់លៀងមួយរបស់សាលាពួកគេបានព្យាយាមបន្លាចលោកម៉ាដេស្តូប៉ុន្តែលោកម៉ាដេស្តូមិនមានការភ័យខ្លាចអ្វីនោះទេហើយគាត់បានគិតក្នុងចិត្តថាឆយពួកនេះវាធ្វើអីវាណាពួកគេបានព្យាយាមបន្លាចលោកម៉ាដេស្តូម្ដងហើយម្ដងទៀតតែលោកម៉ាដេស្តូនៅតែមិនខ្លាចភ្លាមៗនោះក្មេងស្រីដែលបានជួបលោកម៉ារីស្តូមុននឹងក៏មកដល់ហើយនាងស្រែកយ៉ាងខ្លាំងៗថាមានគេមើលឃើញយើងហើយមានគេមើលឃើញយើងហើយបន្ទាប់មកលោកម៉ារីស្តូក៏ដឹងថាពួកគេមិនមែនជាមនុស្សនោះទេមិនបងអង្យូលោកម៉ារីស្តូក៏ដាក់មេផាយទៅយ៉ាងលឿនតែម្ដង
nên nên tí ná ban hào lúc mà lịch tố ở chụp này dây khả sân. Lúc mà lịch tố có chụp, tay mình toàn ban này dây khả nha phóng, còn nghĩa tay tu khẩn chọc ở khơi nụ thọt sợ phạm nhạc để ban sạp nụ. Mà nẹ nữ đam kê nụ cư chia sợ trầy miền tây bùa để miền chung mô tha Maravi. Hời nẹ bần tốp cư Dani, bần tốp tiết cư Angela, hời ạ bẹt nhanh nụ miền chung mô tha Floyd, hời bờ rò sẵn hà trong cao kê nụ cư miền chung mô tha George. Mình bằng ông dũ, lúc mà lịch tố có ban đạm mê phai bần tỏ tiết. Bần tốp mốc lúc mà lịch tố nâng có rốt trên bì xà la, hời sợ tiếng pram nẹ nâng có ban phì yếm rốt tàm quạt đai. Bần tay bước kê trên bì xà la bần ban nụ tê, hời trong đằng mùi hai đót, ọt prap, tụi bài chó. Nên nên tin nà, đăng tha lục Modesto cho bà chị khơi như vậy mà giang. Quát có bàn tự chụp lục Modesto mà đoàn tiệt. Lục Modesto có bàn prap nên nên tin nà, bìa vầy để quát bàn khơi. Bần tòa mốc, nè xe rây tin nà có bàn nòm lục Modesto từ xa là riêng mà đoàn tiệt. Hai bàn prap rừng rào để bàn cạt lao châm phùa sở thành prap nẹ nụ, ai lục Modesto bàn xa đàm. Bần tòa mốc niêng có xông ai lục Modesto chùi niêng, đảm bây đo xài phiệm mình prap đấy nè khôn nông xa là riêng ni. Tại lục Modesto bàn xua tha, ta niêng mình vô thạc nhóm chiều mà nụ chú tê rứ. Nên nên tin nà, bạn chào dạng mừng mặt thà ọt tê. Lưu bài bình ní, lúc mặt tố như nhầm hơi sợ bài chật dạng khăn. Rút nền nền tì na cứ chia mà nụ đậm bồn hay đầy dô thà quán mà mình chia mà nụ chút. Quát đa bằng đa như nhầm bằng đa hơi cầu vật thà nằm để quát thọp lếp nâng chào thẳng ọ. Chị vừa đọc bó quát hạ đô chì miên bình lưu xa chì thâm mây. Bần tòa mốc quát có chô tự khăn nông bằng đa lại nước mà đòn tiết. Đầm bày tên dây quát có ban từ chùa mật phe ở bắc quát đại chia sastracha phái chư ruột chia lục sastracha ban prap quát tha khăm hoa nề lơ lục ní đại mình toàn ai từ chập chiết bàn nương cư để sang tập bộ kế mình toàn ban bồng bình phe được cái chập nề lá nề lơ phục hành đại ní lục manesto cất mùi plet mình toàn móc quát cần nặc khơi mình hai cư bộ kế mình toàn ban mình chập ca sách xa chập nề lời tê ní vậy chấp quát có ban tình sự phe ở sở ở bắc quát hai ban prap bộ kế bìa vậy để lục sastracha ban prap quát đòi mình chẳng riến đại ní có thua chỉ xua lục manesto mùi sầm nô để quát ban xua tha lục rù ta quay tới cứ chỉ nốt cracker nốt cracker nó cứ chia à bản nạ đài sản phẩm kẹp gọt thành chia đó bên toa mốc poke còn lơ lục Modesto vô tới anh vật toa đòi poke lơ chừng từng pìa bỏ quát hay lơ quát vô tới kẹp chung mùi nặng đàm chơ hay anh ta tập bay nó cứ miên chung mùi thả ô tắc kỳ quát có chia kru bằng riêng mà nãy nó không xả riêng ít đài bên ta ta nắng mình sao cho chết lục Modesto nụ tê khương đội nú quát có vô đài được bỏ quát mang này côn xây được bỏ quát xây riêng được bỏ dưỡng cắt tận đo cần lại sơ nề ri một crom đại cầm phong tài lệnh bảo tè hơi sơ thằng pram nẹt nút còn hơi tin nút đại hơi bộ kế cầm phong tài bị phe xa khné âm pi rừng bờ long bàn tay Dani đôi chia mình trong bờ long nút tè đại quát sập bài chỉ môi nâng sàn là phe bọc quạt bên này chieng đại quạt ai chơi chèn chèn ban quạt ai chơi khôn nẹt tay ban thanh đằng ai thạp nẹt nát đại quạt trong thạp bàn tiệt phong nề chấp quạt cọ ban chơi từ con ông khôn nề ri vai bảo tè mà nẹt hai ban thạp nề ri mà nẹt tiệt đại nơi kiền nút đâm bay ai nẹt thằng buồn nẹt tiệt khơi hai ai bộ kế bọc băng cùng nhật trăng bờ lòng chân bần toa mốc thay ngày lá ứng lục Modesto có ban từ chụp bộ kê tiếng pram nẹt mà đòn tiệt hai ban xua bộ kê tha ta ở với để nẹt trăng thua chính kê nó không chịu vật bỏ nẹt đầm bay bần đo cùng nhật đo bộ kê ở trong bờ lòng hai chạ chân pi xà là liền đi về chân lên bộ kê tiếng pram nẹt có ban bị phe xa khné ở pi ở với để lục Modesto ban để dây cả bị ngày mình bộ kê có cật dồn pi ở với để lục Modesto trong này dây cứ bộ kê sắp tai miên bầm lòng bật nam nẹt môi riêng riêng khuôn để cho nên bộ kê có sầm bạch chặt tha nâng tay bờ lòng ở chỗ đầm bay chạy tranh bị tin ní hay đa tam bầm non bạch nà được bọc luôn tai đàn ní nơi tai mình trăng từ bờ long hay mình trăng chạy tranh bị tin ní nụt tê hay quát ban khăn nẹt tầng buồn nẹt nụ khăn mền tên rồi cả đa tranh từ sai rương được bao dương cả căn một đo cần lại hát xong play mùi cần lại đại bút kế hát xong sản phẩm ngay bị thi khu cầm nà được bọc xà la nên tin tin nát nâng lục ô tật kí còn nơi ẩn quỳ mơ tin nụt đai dương đăng hai tha ô tật kí mình cho chết lục Modesto nụt tê chiết bền ní lục ô tật kí cả ban đi dây bị rương ạ cọ cọ chỉ trang được bọc lục Modesto anh nên tin nát sắp đáp ở đây ạ cọ trên kia nó cứ quạt ban prap nên tin nát tha quạt ban khơi lục ô tật kí nó cứ ban rùm phe chung một đám chơi đại phe này được bọc quạt toal cầm phong tai đi dây đám kia chẳng ai mọt phong lục Modesto có một đòn hai lục ô tật kí cả ban bằng vài vật thiên bát bên toa mốc còn lấy tua ong sợi mà nẹt tiếc đại miền chung một tha Elsa Elsa ban chạp ram chung một choi tăng pin niêng ban khơi đục thọ được bọc choi lực đậm bồn nó không tuồn chọn mông mà lại niêng chưa tha choi cầm phong nơi chung bình niêng hơi bộ kế ban chà chài chòng khné bài xìa ram chìm mùi nâng công việt tớ đại nơi khnông sala rèn nu cầm bông tài chài chòng khné nét say manula có cho một đò nét say cứ chỉ nét group cộng phái rót ba tu tớ nâng khnông sala rèn ni mình to bị khơi nét say manula bộ kế thằng pin nét có cho tập buồn
ួនក្រោមតុកអែលសាពួនអេមីនមិនចម្លែកនោះទេតែអ្វីដែលចម្លែកនោះគឺចយគឺជាខ្មោចសោះមកពួនជាមួយអែលសាដែរអីណាគឺចេតមានហ្មងអ្នកស្រីម៉ានូឡាបានឃើញកុំព្យូទ័របើកចោលក៏បានចូលទៅអានឆាតស៊ីអារម្មណ៍ទាំងនោះអានបណ្ដាលអ្នកស្រីមានអារម្មណ៍បណ្ដាលហើយក៏វាយឡើងម្នាក់ឯងនៅក្នុងបន្ទប់នោះតែម្ដងស្អែកឡើងលោកម៉ារីស្តូក៏មកបង្រៀនកូនសិស្សរបស់គាត់តែមានតែកូនសិស្ស4នាក់ប៉ុណ្ណោះដែលប្រមមករៀនលោកម៉ារីស្តូបានដាក់សំណួរមួយសំណួរទៅកាន់កូនសិស្សរបស់គាត់តែមិនមានអ្នកណាឆ្លើយចេញនោះទេបន្តិចក្រោយមកដានីក៏ចូលមកដល់ហើយជួយកណ្ដឹងរួចឆ្លើយសំណួររបស់លោកម៉ារីស្តូបានយ៉ាងល្អពួកគេសប្បាយចិត្តយ៉ាងក្រៃលែងព្រោះដានីសម្រេចចិត្តប្រមមករៀនវិញពួកគេខិតខំសិក្សាណាស់លោកម៉ារីស្តូបានខិតខំរកវិធីសាស្ត្រគ្រប់បែបយ៉ាងដើម្បីបង្រៀនកូនសិស្សរបស់គាត់ឲ្យឆាប់យល់និងអាចបានប្រឡងជាប់ហើយបានចាក់ចេញពីទីនេះការសិក្សារបស់ពួកគេរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃភ្លេចខ្លួនថ្ងៃប្រឡងក៏ចូលមកដល់ជាលទ្ធផលពួកគេគឺបានប្រឡងជាប់ទាំងអស់គ្នាក្រោយវាបានដឹងថាពួកគេបានប្រឡងជាប់ភ្លាមពលឺពណ៌លឿងមួយក៏បានភ្លឺចេញមកពីបង្អួចពួកគេក៏គិតថាពេលវេលារបស់ពួកគេនឹងគឺបានមកដល់ហើយហើយពួកគេក៏បានលាគ្នាឡើងមកអែមស្រាប់តែពលឺពណ៌លឿងនោះក៏រលត់ទៅវិញបាត់ពួកគេបានខឹងលោកម៉ាដេស្តូជាខ្លាំងដែលចោទថាលោកម៉ាដេស្តូនឹងបានកុហកពួកគេបន្ទាប់មកពួកគេក៏បានអុកឡុកសាលារៀននេះខ្លាំងលើសដើមទាំងចាស់ទាំងក្មេងគឺពួកគេមិនលើកលែងឲ្យអ្នកណាម្នាក់ឡើយលោកម៉ាដេស្តូនឹងក៏បានមកបញ្ចេញកំហឹងបន្តមកលើលោកសាស្ត្រាចារ្យប៉ុន្តែលោកសាស្ត្រាចារ្យនៅតែប្រកាន់ជំហររបស់គាត់ថាអ្វីដែលគាត់និយាយនឹងគឺសត្វតែចការប៉ុណ្ណឹងអស់លោកបានបន្ថែមថាបើពួកគេបានបំពេញភារកិច្ចហើយអស់ហើយហើយនៅតែមិនទាន់អាចចាក់ចែងបានទៀតគឺលុះត្រាតែមានម្នាក់នៅក្នុងចំណោមពួកគេនឹងគឺមានរឿងលាក់បាំងនឹងគ្នានិយាយចប់លោកម៉ានីស្តូក៏បញ្ញាប់រត់ទៅសាលារៀនវិញដើម្បីទៅបញ្ឈប់ពួកគេហើយគាត់បានសន្យាជាមួយអ្នកស្រីទីណាថាគាត់នឹងធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីឲ្យគ្រប់យ៉ាងនឹងដូចដើមវិញតែលោកអូតាគីមិនបានផ្ដល់ឱកាសឲ្យគាត់ទេដោយគាត់បានប្រាប់ឲ្យអ្នកនាងទីណានឹងបណ្ដេញគាត់ចេញលោកម៉ានីស្តូក៏ដើរចេញទាំងអស់សង្ឃឹមនៅពេលដែលគាត់មករៀបចំអីវ៉ាន់របស់គាត់ដើម្បីចាក់ចេញគាត់ក៏បានជួបពួកគេទាំង5នាក់ម្ដងទៀតហើយគាត់បានប្រាប់ពួកគេនៅអ្វីដែលលោកសាស្ត្រាចារ្យបានប្រាប់គាត់ទីបំផុតម្នាក់នៅក្នុងចំណោមពួកគេនឹងគឺដានីគេគឺជាអ្នកលាក់បាំងការពិតជាមួយនឹងមិត្តរួមក្រុមរបស់គេទីបំផុតដានីក៏ព្រមនិយាយការពិតការពិតនោះគឺភ្លើងដែលឆាបឆេះឡើងនឹងគឺជាស្នាដៃរបស់ដានីហើយកណ្ដឹងប្រកាសអាសន្នក៏គាត់ជាអ្នកបិទផងដែរគាត់ធ្វើបែបនេះគឺដោយសារតែគាត់ខឹងជាមួយនឹងសាលាគឺដោយសារតែពួកគេគ្រប់គ្នានឹងអាចសប្បាយរីករាយជាមួយនឹងពិធីជប់លៀងបានប៉ុន្តែសម្រាប់គាត់បែរជាតម្រូវឲ្យមកនៅក្នុងបណ្ណាល័យនេះទៅវិញហើយនេះក៏ជាមូលហេតុដែលគាត់មិនចង់ប្រឡងហើយមិនចង់ចាក់ចេញពីទីនេះផងដែរព្រោះគាត់ខ្លាចពេលគាត់ចាក់ចេញពីទីនេះទៅគាត់អាចកើតទៅកន្លែងដែលមិនសមរម្យនិយាយចប់ដានីក៏ដើរចេញទៅទាំងវិបដិសារីនិយាយពីសិស្សទាំង4នាក់វិញម្ដងពួកគេក៏ដឹងកំហុសរបស់ពួកគេហើយក៏ដឹងថាលោកម៉ាដេស្តូនឹងគឺមិនបាននិយាយកុហកពួកគេឡើយបន្តិចក្រោយមកអ្នកស្រីម៉ានូឡាក៏ចូលមកដល់ដោយគាត់បានកាន់មន់មួយហើយស្លៀកពាក់យ៉ាងចម្លែកដោយគាត់អះអាងថាគាត់ចូលមកទីនេះដើម្បីបណ្ដេញខ្មោចពេលនោះចយក៏នឹកឃើញវិធីមួយដែលឲ្យ Floyd នឹងចូលទៅក្នុងខ្លួនម៉ានូឡាហើយបានខលទៅម៉ានីស្តូឲ្យគាត់មកសាលាវិញជាបន្ទាន់ដោយប្រាប់ថាអ្នកនាងទីណានឹងស្រឡាញ់គាត់អីចឹងណាហើយប្រាប់ថាឲ្យគាត់មកវិញជាបន្ទាន់ងាកទៅមើលអា Floyd វិញដែលសារតានីជាការចូលខ្លួនមនុស្សស្រីជាលើកដំបូងស្របគេដូច្នេះគេមិនអាចទប់អារម្មណ៍របស់គេបានហើយមើលដៃឡើងលវាស្អែកឡើងដល់ថ្ងៃកំណត់របស់សាលាលមមហើយអ្នកស្រីប្រធានទីនឹងក៏បានចូលរួមដែរហើយលោកម៉ារីស្តូនឹងក៏បានចូលរួមដែរដោយគាត់គិតថាអ្នកស្រីទីណានឹងបានខលហៅគាត់ឲ្យមកវិញហ៎បន្ទាប់មកគេក៏ញញែមហើយបាននិយាយថាមិនបាននិយាយអ្វីទាំងអស់ម៉ានូឡាបានប្រាប់ខ្ញុំអស់ហើយហើយសិស្សរបស់គាត់នឹងក៏បានមកសុំទោសគាត់ខណៈពេលដែរអ្នកស្រីទីណានឹងលោកម៉ារីស្តូកំពុងតែស្វីតនឹងអាបក្បាលទៅពេលនឹងក៏ចូលមកជ្រៀតជ្រែកទៀតពេលនេះដល់ពេលដែលសិស្សរបស់គាត់សាងគុណសម្បត្តិលុបលាងទោសហើយដោយសិស្សរបស់គាត់នឹងគឺបានយកបាល់ជាច្រើនគប់មកលើលោកអូតាគីហើយទាល់តែលោកម៉ាដេស្តូប្រាប់ឲ្យឈប់ទៅពួកគេឈប់អូតាគីនៅតែព្យាយាមនិយាយអាក្រក់ពីលោកម៉ាដេស្តូប្រាប់នាងទីណាដដែលប៉ុន្តែលើកនេះអ្នកស្រីទីណាបានកវាត់ដៃគាត់ចេញហើយបានស្ដីគាត់យ៉ាងច្រើនហើយថែមទាំងបានហៅឈ្មោះប៉ិតរបស់គាត់ទៀតផងគឺឈ្មោះប៉ិតរបស់គាត់គឺឈ្មោះឈីម៉ាហើយឈីម៉ានេះហើយគឺជាអ្នកធ្វើឲ្យម៉ារីវីមានផ្ទៃពោះហើយរត់ចោលនាងតែមិនដឹងថាមានរឿងអ្វីកើតឡើងចំពោះគាត់បានធ្វើឲ្យសាររបស់គាត់នឹងខ្លាចជាបែបនេះធ្វើឲ្យម៉ារីវីនឹងមើលគាត់មិនស្គាល់បន្ទាប់មកពិធីក៏ចាប់ផ្ដើមឡើងហើយពួកគេនឹងច្រៀងមិនព្រោះនោះទេហើយអ្នកគ្រប់គ្នាឡើងងុយដេកបន្ទាប់មកលោកម៉ាដេស្តូដឹងថាអេនជេឡាចូលចិត្តច្រៀងណាស់គាត់ក៏ប្រាប់ឲ្យអេនជេឡាឡើងច្រៀង
ដែលនាងបានចូលទៅក្នុងខ្លួនសិស្សស្រីម្នាក់ហើយកាន់មីក្រូច្រៀងធ្វើគ្រប់គ្នានឹងឡើងរំទាំងមិនដឹងខ្លួនដោយសារតែសំនៀងយ៉ាងពិរោះរបស់នាងបន្ទាប់មកលោកអូតាគីក៏បានច្រានអេនជេឡាចេញដានីក៏បានមកលើកអេនជេឡាហើយមានការខឹងសម្បារយ៉ាងខ្លាំងគាត់ក៏បានចូលទៅក្នុងខ្លួនអូតាគីហើយបាននិយាយពាក្យឆ្កួតឆ្កួតនឹងពាក្យអហិភិជាច្រើនហើយចុងក្រោយដានីបានស្រាតខោអូតាគីហើយចំទឹកគូនៅលើឆាកបន្ទាប់មកគាត់ក៏ចេញព
thua gần lòng mô. Bố kê có bán ọt ọt tố ở đàn này. Nghĩa mơ mơ e xa vinh, đầy niêng sẵn lành cho khăn phê. Nhưng có xâm rạch chất than lột tức xâm lập luôn, đảm bày bàn tự chụp cho. Tại xâm nàng là o, cho bàn một đo toàn bê vỉ lìa. Hay có bán truy dừng cổ niêng nâng bàn bạp niêng tha ở chụp cất rừng chút chút bạc niệm tiết tơ. Mà rồi vì bàn xâm rạch cô bầm lòng rồi bọc quả rụi hay, cứ có trong khơi một ở bộ rồi bọc côn đi chỉ lược trong cao. Hay Angela có đôi khí, cô bầm lòng đầy niêng trong lang lưu trả chỉ riêng nâng niêng có bàn chỉ riêng rụi hay đai. Chầm này ai đàn ní nâng có bàn bạp rương đầy khuôn bàn lẹ cho mùi mật rồi bọc luôn nâng từ căn bục kê hay đai hay có tù tù bàn cả ọt ọt tố rụi hay đai. Chấm này ở chỗ các bạn đọc sài rừng rồi bọc luôn, chứ mỗi ai xa rồi rồi hỏi đài. Nơi lai tay mà nẹ tiết cửa Floyd, kê mần toàn bàn xâm rạch cô bầm nóng trong cây rồi bọc kê này lại tê. Một đứa tốt đăng tha cô bầm nóng trong cây rồi bọc Floyd nâng cứ chìa vây. Cứ khuất trong chỗ club chỉ lược trong cây, hỏi phạc xa nâng rộm rế nâng ai ọt đầy mà đòn. Một đứa tốt có chun tam xa nông bộ. ไอ้ลูกมาริสโตนั้นก็มีบํานองខ្លួនឯងមួយដែលត្រូវសម្រេចដែរគឺគាត់បានសន្យាជាមួយនឹងអ្នកនាងទីណាថាគាត់នឹងរៀនរាំមួយចេះហើយថ្ងៃណាមួយគាត់នឹងមករាំជាមួយអ្នកនាងទីណាកំពុងតែរាំហើយឈានដល់ដំណាក់ការពិសេសទៅហើយ មកដល់ពីយប់ក៏ឈានមកដល់ល្មមហើយម៉ារូវីនឹងក៏បានទាញដៃលោកមារីស្តូឲ្យទៅដើម្បីលាគ្នាជាលើកចុងក្រោយព្រោះពួកគេចិត្តដល់ពេលដែលត្រូវទៅវិញហើយអ្នកនាងទីណាក៏ក្រវីក្បាលហើយរអ៊ូងងើថា អត់ទៀតហើយអញពេលវេលារបស់ពួកគេក៏មកដល់ហើយពន្លឺពណ៌លឿងនឹងក៏បានភ្លឺសារជាថ្មីម្ដងទៀតហើយម្ដងនេះມັນបានប្រេងដោយលោកមុនទេពួកគេក៏ធ្វើការលេខគ្នាជាលើកចុងក្រោយហើយក៏បានរលេខខ្លួនបាត់បន្តិចម្ដងទៅ សូមអរគុណដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងអ្នកមួយផងណាសូមជម្រាបលាជួបគ្នាជាមួយវីដេអូក្រោយទៀត